ក្រុមហ៊ុនអចលនទ្រព្យលំដាប់ពិភពលោកថ្មីមួយបានសម្រាប់ចាត់ចូលមកទីផ្សារនៅកម្ពុជាជាមួយសេចក្តីសង្ឃឹមថានឹងផ្លាស់ប្តូរមុខមាត់វិស័យអចលនទ្រព្យទាំងមូលនៅក្នុងប្រទេសកម្ពុជាតាមរយៈការអនុវត្តវិធីសាស្ត្រនិងរបៀបទិញលក់ក្នុងវិស័យអចលនទ្រព្យតាមបែបសហរដ្ឋអាមេរិកដែលត្រូវបានគេអនុវត្តជោគជ័យកន្លងមកអគ្គនាយកក្រុមហ៊ុន Century 21 Cambodia លោក Kevin Goose បានលើកឡើងថាទន្ទឹមនឹងមានការប្រែប្រួលយ៉ាងឆាប់រហ័សនៃអគារខ្ពស់ៗក្នុងទីក្រុងភ្នំពេញនិងមានភាពខ្វះចន្លោះជាច្រើនក្នុងវិស័យអចលនទ្រព្យនេះដែលយើងត្រូវកែលម្អហើយយើងរំពឹងថានឹងផ្លាស់ប្តូររបៀបប្រព្រឹត្តទៅនៃប្រតិបត្តិការទិញលក់ក្នុងវិស័យអចលនទ្រព្យនៅប្រទេសនេះលោកបន្តថាក្រុមហ៊ុន Century 21 សម្រាប់ចិត្តចូលមកទីផ្សារកម្ពុជានាពេលនេះមិនមែនដើម្បីធ្វើការប្រកួតប្រជែងជាមួយក្រុមហ៊ុនអចលនទ្រព្យដែលមានស្រាប់នៅប្រទេសកម្ពុជានោះទេប៉ុន្តែយើងមកនេះគឺដើម្បីគ្រប់គ្រងក្រុមហ៊ុនអចលនទ្រព្យនៅកម្ពុជាឲ្យឈានឡើងដល់កម្រិតមួយផ្សេងទៀត So we actually don't compete with any local real estate company. That's not our business model. We come in and we support the local real estate companies. We want the best and most professional real estate companies that are in Cambodia now to join Century 21 so that they can increase their level of professionalism and so that they can work with our international buyers and our international agents. ការទិញលក់ក្នុងវិស័យអចលនទ្រព្យនៅកម្ពុជានៅតែត្រូវបានគេអនុវត្តតាមទម្លាប់ចាស់ដូចជាការជាង10ឆ្នាំកន្លងទៅទោះបីជាទីផ្សារអចលនទ្រព្យបានរីកលូតលាស់គួរឲ្យកត់សម្គាល់នាពេលប្រមាណឆ្នាំចុងក្រោយនេះលោក Kevin Goose បានមានប្រសាសន៍ថាទាំងនេះដោយសារភាពមានកម្រិតនៃបណ្ដាញទីផ្សារនិងវិជ្ជាជីវៈក្នុងវិស័យនេះហើយមធ្យោបាយនៃការទិញលក់អចលនទ្រព្យតាមបែបចាស់នឹងមិនអាចជួយជំរុញទៅលើប្រតិបត្តិការនៃការលក់បានទេ We need the entire real estate sector, the brokerage sector, to also increase its professionalism. So we open up our real estate training programs to anyone who wants to be more informed about how real estate transactions are done or wants to be a professional in real estate themselves. So we bring in the tools, we bring in the training programs, and we bring in the brand. And also, as I mentioned before, we bring in something that nobody else has. We've got the network. We've got 38,000 Asians in Asia, and those Asians are all looking at Cambodia, and they all want to work with a Century 21 Cambodian agent. វិស័យអចលនទ្រព្យកំពុងតែមានការប្រកួតប្រជែងខ្លាំងជាពិសេសគឺកំពុងប្រកួតប្រជែងជាមួយក្រុមហ៊ុនអចលនទ្រព្យអន្តរជាតិដែលបាននឹងកំពុងចូលមកទីផ្សារជារៀងរាល់ឆ្នាំប៉ុន្តែលោក Kevin Goose អះអាងថាការចូលរួមជាមួយក្រុមហ៊ុន Century 21 គឺជាវិធីសាស្ត្រដ៏សំខាន់ដើម្បីឈរជើងរងមាំក្នុងទីផ្សារប្រកួតប្រជែងបែបនេះ level of professionalism and trust the real estate ក្រុមហ៊ុនអចលនទ្រព្យដ៏ធំមួយរបស់សហរដ្ឋអាមេរិកដែលមានឈ្មោះថាសតវត្ស21ដ៏ល្បីល្បាញនៅលើពិភពលោកនេះបានចាប់ផ្ដើមហក់ចូលវិនិយោគជាផ្លូវការនៅកម្ពុជាជាលើកដំបូងដោយបានសម្ពោធជាផ្លូវការកាលពីព្រឹកថ្ងៃទី4ខែកញ្ញានេះនៅសន្តាគារប្រណិតមួយនៅរាជធានីភ្នំពេញនៅគ្រាដែលគេមើលឃើញថាវិស័យសំណង់ខុនដូនិងផ្ទះល្វែងកំពុងតែចាប់ផ្ដើមរីកចម្រើនដុះដាលយ៉ាងខ្លាំងឡើងវិញនាពេលនេះគេក៏បានសង្កេតឃើញទៀតថាកំណើនសេដ្ឋកិច្ចកម្ពុជាកំពុងតែបន្តកើនឡើងទេព្រមទាំងស្ថានភាពនយោបាយនៅកម្ពុជាកំពុងតែមានស្ថិរភាពល្អដែលបង្កបរិយាកាសល្អដល់វិស័យវិនិយោគនិងកំណើនសេដ្ឋកិច្ចល្អមិនទាន់មានប្រភពណាមួយឲ្យដឹងនៅឡើយទេថាតើក្រុមហ៊ុនអចលនទ្រព្យរបស់សហរដ្ឋអាមេរិកនេះបានដាក់ទុនវិនិយោគចំនួនប៉ុន្មាននិងរយៈពេលប៉ុន្មាននៅកម្ពុជាយោងតាមសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថាប្រទេសកម្ពុជាគឺជាប្រទេសទី75ហើយដែលក្រុមហ៊ុនអចលនទ្រព្យរបស់សហរដ្ឋអាមេរិកឈ្មោះសតវត្ស21នេះបានមកវិនិយោគនៅតំបន់អាស៊ីប៉ាស៊ីហ្វិកក្រុមហ៊ុនអចលនទ្រព្យនេះធ្វើជាទីភ្នាក់ងារលក់អចលនទ្រព្យដែលមានវិជ្ជាជីវៈនិងអាជីពខុសពីគូប្រកួតដទៃទៀតដោយបង្កើនជំនាញអាជីពនិងសមត្ថភាពព្រមទាំងសិលធម៌តាមរយៈកម្មវិធីបណ្ដុះបណ្ដាលនានាប្រធានក្រុមប្រឹក្សាភិបាលរបស់ក្រុមហ៊ុនអចលនទ្រព្យសតវត្ស21ប្រចាំនៅកម្ពុជាលោកកុយវ៉ាតបានមានប្រសាសន៍ថាឧស្សាហកម្មនៃអចលនទ្រព្យនៅកម្ពុជាកំពុងតែរីកចម្រើននិងដុះដាលយ៉ាងឆាប់រហ័សប៉ុន្តែក៏មានការប្រកួតប្រជែងខ្លាំងជាមួយនឹងក្រុមហ៊ុនអចលនទ្រព្យអន្តរជាតិដទៃទៀតដែរមានការរីកចម្រើនយ៉ាងឆាប់រហ័សជាពិសេសតាំងពី5ឆ្នាំមុនជាងនេះទៅទៀតការប្រកួតប្រជែងខាងវិស័យអចលនទ្រព្យនេះ
កាន់តែរីកដុះដាលជាពិសេសជាមួយក្រុមហ៊ុនអចលនទ្រព្យអន្តរជាតិគឺមានលក្ខណៈល្អប្រសើរសម្រាប់ឧស្សាហកម្មនេះទាំងមូលជាមួយគ្នានេះប្រធានសភាពាណិជ្ជកម្មនៃសហរដ្ឋអាមេរិកនិងកម្ពុជាប្រចាំនៅប្រទេសកម្ពុជាលោក Breton Skeroni បានមានប្រសាសន៍ថាសេដ្ឋកិច្ចកម្ពុជាបានរីកចម្រើនដុះដាលជាបណ្ដើរនិងឆាប់រហ័សតាំងពីឆ្នាំ1998កន្លងមកវិស័យអចលនទ្រព្យកំពុងតែរីកដុះដាលយ៉ាងខ្លាំងនាពេលប្រមាណឆ្នាំចុងក្រោយនេះដែលជាបរិយាកាសល្អប្រសើរសម្រាប់ក្រុមហ៊ុនអាមេរិកចូលមករកស៊ីសូមកត់សម្គាល់ថាក្រុមហ៊ុនអចលនទ្រព្យរបស់សហរដ្ឋអាមេរិកឈ្មោះសតវត្ស21នេះត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1971និងបានក្លាយជាក្រុមហ៊ុនធំបំផុតនៅលើពិភពលោកបច្ចុប្បន្នក្រុមហ៊ុននេះមានការិយាល័យចំនួន 71,000 កន្លែងនៅលើពិភពលោករីឯកម្ពុជាគឺជាប្រទេសទី75ខ្ញុំសុកសេរីទូរទស្សន៍អាស៊ីអាគ្នេយ៍